នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេចក្តីបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកខែច័ន្ទ4កើតខែចេឆ្នាំរកានៅភាសា ពុទ្ធសករាជ2517ខែឧសភាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកលោកស្រីស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅគណៈបកប្រឆាំងសន្យាថានឹងចាយលុយបន្ថែមដើម្បីបំពាក់អាវុធទំនើបឲ្យយោធានៅពេលខ្លួនឈ្នះឆ្នោត កោចបនៅមិនទាន់បានទទួលពាក្យបណ្ដឹងអំពីការគម្រាមកំហែងក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរយៈពេលជាង1សប្ដាហ៍កន្លងមកនោះទេអ្នកវិភាគបញ្ហាសង្គមលោកកឹមសុខនឹងធ្វើកោតកម្មបង្អត់អាហាររយៈពេល7ថ្ងៃដើម្បីអង្វរឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតកម្មកករក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោមពីចោលប្រកាន់ក្រុមហ៊ុនថាមិនអនុញ្ញាតឲ្យពួកគាត់ឈប់សម្រាកដើម្បីបានទៅបោះឆ្នោតរួមនឹងព័ត៌មានមួយ
ក្រៅពីនេះមន្ត្រីប៉ូលីសនិងទាហានទាំងអស់ដែលជាកងកម្លាំងការពារជាតិគឺមិនប៉ះពាល់ឡើយបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោករីវិញ្ញូជុំវិញបញ្ហានេះ នៅមុនចាប់ផ្ដើមដង្ហែក្បួនខូស្នាបោះឆ្នោតឃុំសង្កាត់ដល់ធំជាលើកទី2នៅរាជធានីភ្នំពេញដែលមានអ្នកគ្រប់គ្រងរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីតែប៉ុណ្ណោះក្រៅពីនេះមន្ត្រីប៉ូលីសនិងទាហានទាំងអស់ដែលជាកងកម្លាំងការពារជាតិគឺមិនប៉ះពាល់ឡើយបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោករីវិញ្ញូជុំវិញបញ្ហានេះ នៅមន្ត្រីខ្លាយសារគម្រាមសង្គ្រាមឡើយព្រោះព្រះមហាក្សត្របានធានាចំពោះសន្តិភាពដែលកំពុងមានសព្វថ្ងៃនេះមន្ត្រីនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកយឹមសវណ្ណបានបន្ថែមទៀតថាក្រៅពីគោលនយោបាយទម្លាក់លុយ50ម៉ឺនដុល្លារសហរដ្ឋអាមេរិកឲ្យបានក្នុងមួយឃុំសង្កាត់នៅពេលឆ្នាំឆ្នោតនោះគណៈបក្សរបស់លោកក៏នឹងសន្សំថវិកាផ្សេងទៀតដើម្បីបំពាក់អាវុធទំនើបឲ្យយោធាដែរ បាទសូមជួយជាតិអត់មានទិហេតទេកងយុទ្ធពលខេមរៈភូមិមិនរបស់យើងជាកងទ័ពជាតិជាកងទ័ពបំរើជាតិការពារប្រទេសជាតិយើងនឹងបកកើតទិហេតយើងឲ្យខ្លាំងយើងនឹងសន្សំប្រាក់ដើម្បីទិញអាវុធយុទ្ធភ័ណ្ឌទំនើបបំពាក់ឲ្យកងយុទ្ធពលខេមរៈភូមិមិនដើម្បីការពារប្រទេសជាតិការប្រកាសពីមន្ត្រីបកប្រឆាំងនេះបានកើតឡើងស្របពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទីបាញ់ បានព្រមមាននៅមុនការបោះឆ្នោតឃុំសង្កាត់ថានឹងប្រើប្រាស់កម្លាំងទ័ពទាហានចេញបង្ក្រាបក្រុមណាដែលហ៊ានងើបតវ៉ារឿងលទ្ធផលបោះឆ្នោតនិងព្រមមានសារសង្គ្រាមផ្ទុះឡើងវិញនៅកម្ពុជាប្រសិនបើគណៈបករបស់លោកដែលដឹកនាំប្រទេសជិត40ឆ្នាំចាញ់ការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំ2017នឹងការបោះឆ្នោតជាតិនៅឆ្នាំ2018វាពន់នឹងការសន្យារកលុយជួយពង្រឹងវិស័យយោធាពីមន្ត្រីបកប្រឆាំងនេះត្រូវបានមន្ត្រីនាំពាក្យគណៈបកប
ថាគម្រាមកំហែងប៉ុន្តែលោកថាការលើកឡើងនោះគ្រាន់តែជាសារស្រមៃខុសពីការពិតប៉ុណ្ណោះព្រោះបកប្រឆាំងនឹងមិនអាចយកជ័យជំនះនៅក្នុងការបោះឆ្នោតខាងមុខឡើយ គាត់គ្មានគាត់និយមនៅក្នុងការជឿជាក់ទេព្រោះម្ដងថាអញ្ចេះម្ដងថាឆ្វេងម្ដងថាស្ដាំអញ្ចឹងរីឯការសន្យារបស់បកប្រឆាំងថានឹងទម្លាក់លុយកន្លះលានដុល្លារសហរដ្ឋអាមេរិកឲ្យបានក្នុងមួយឃុំសង្កាត់ក៏ត្រូវបានលោកសុកអេសានអះអាងថាមិនដឹងជាត្រូវរកប្រភពថវិកាមកពីណាឡើយហើយការលើកឡើងបែបនេះមិនមានលក្ខណៈបែបវិជាសាស្ត្រខាងបច្ចេកទេសហិរញ្ញវត្ថុដល់គួរឲ្យជឿជាក់បាននោះទេ ផ្ទុយទៅវិញគ្រាន់តែជាការសន្យាក្នុងគោលបំណងដើម្បីឲ្យពលរដ្ឋយល់ច្រឡំនិងចង់បានសិលឹកឆ្នោតប៉ុណ្ណោះគោលនយោបាយទម្លាក់លុយ 50,000 ដុល្លារសហរដ្ឋអាមេរិក
បានខ្លាយជាគោលនយោបាយមួយលេខធ្លោជាងគេក្នុងចំណោមគោលនយោបាយទាំង5ចំណុចរបស់គណៈបកប្រឆាំងរយៈពេលកន្លងមកនេះនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតគ្រប់ខេត្តក្រុងនៅទូទាំងប្រទេសប្រធានគណៈបកប្រឆាំងលោកកឹមសុខាបានអះអាងជារឿយៗថាទឹកប្រាក់ត្រឹមចំនួន50ម៉ឺនដុល្លារសហរដ្ឋអាមេរិកសម្រាប់មួយឃុំសង្កាត់គឺក្នុងមួយឆ្នាំចំណាយអស់តែចំនួន830,380,000ដុល្លារសហរដ្ឋអាមេរិកប៉ុណ្ណោះ ស្របពេលថាវិការជាតិដែលរដ្ឋសភាអនុម័តឲ្យរដ្ឋាភិបាលប្រើប្រាស់នៅក្នុងឆ្នាំ2017មានប្រហែល5ពាន់លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឃុំសង្កាត់គឺមិនចាំបាច់ឲ្យរដ្ឋាភិបាលត្រូវការក្រសួងអភិវឌ្ឍជនបទទៀតដែរចំណែកអ្នកស្រាវជ្រាវផ្នែកទំនាក់ទំនងអន្តរជាតិនិងអភិវឌ្ឍភាពជាអ្នកដឹកនាំលោកឆាំប៊ុនថេតមិនគ្រប់គ្រងចំពោះការសន្យារបស់គណៈបកប្រឆាំងថានឹងបង្កើនថវិកាលើវិស័យយោធាឡើយព្រោះលោកយល់ថ
ចាំយើងគិតគូរលើវិស័យផ្សេងទៀតណាអ្នកជំនាញរូបនេះថ្លែងទៀតថាថាវិការត្រឹម50ម៉ឺនដុល្លារសហរដ្ឋអាមេរិកគឺកម្ពុជាមិនខ្វះថាវិការឡើយប្រសិនបើរដ្ឋថាវិការដែលដឹកនាំដោយគណៈបកណាមួយដែលមានឆន្ទៈពិតប្រាកដដើម្បីទប់ស្កាត់អំពើពុករលួយនិងការរៀបចំប្រព័ន្ធគ្រប់គ្រងរដ្ឋមួយឲ្យបានត្រឹមត្រូវ លោកចាំប៊ុនថេតបញ្ជាក់ថាថាវិការទាំង50ម៉ឺនដុល្លារសហរដ្ឋអាមេរិកនេះនឹងអាចជួយពង្រឹងវិស័យសុខាភិបាលវិស័យអប់រំប្រព័ន្ធធារាសាស្ត្រនិងទប់ស្កាត់គ្រឿងញៀនមានប្រសិទ្ធភាពនៅថ្នាក់មូលដ្ឋានជាងពេលបច្ចុប្បន្នជាពិសេសនឹងជួយឲ្យជីវភាពពលរដ្ឋរឹតតែប្រសើរឡើងដោយមិនចាំបាច់នាំគ្នាជួលដីឬលក់ដីតទៅទៀតនៅតាមព្រំដែននោះទេខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញបាទលោកដានៀងកញ្ញាជាទីមេត្រី ទោះបីជាមន្ត្រីគណៈបកសង្គ្រោះជាតិស្នើសុំឲ្យគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកោជបពិនិត្យមើលការយាយីរំខានឃោសនាបោះឆ្នោតនិងអំពីសារប្រមាណអំពីសង្គ្រាមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនយ៉ាងណាក្តីក៏កោជបនៅតែអះអាងថានៅមិនទាន់បានទទួលពាក្យបណ្ដឹងជាផ្លូវការនៅឡើយទេបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលី មន្ត្រីនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហាកាត់ថាកោជបលោកហងពុធាមានប្រសាសន៍ថា ចាប់តាំងពីការចាប់ផ្ដើមបើកឲ្យធ្វើយុទ្ធនាការរកសម្លេងឆ្នោតរហូតមកដល់ពេលនេះខាងលោកនៅមិនទាន់ទទួលបានពាក្យបណ្ដឹងពីគណៈបកណាមួយទាក់ទងនឹងសារគម្រាមកំហែងទេក្រៅពីការជេរប្រមាថនឹងទាក់ទងនឹងការជេរប្រមាថគ្នាក្នុងពេលហែកគុំតាសារគម្រាមកំហែងឯនឹងពីសង្គ្រាមហ្នឹងខាងគណៈបកសង្គ្រោះជាតិអាចបានដាក់មកទេបាទអត់ឃើញដាក់មកទេបាទ ដំណឹងមើលលោកត្រាតែមានពាក្យបណ្ដឹងណាហើយក្នុងប្រមាណថ្ងៃនេះមានលិខិតមួយពីខាងគណៈបកសង្គ្រោះជាតិណាប៉ុន្តែស្នើសុំឲ្យកោជបអនឹងធ្វើការណែនាំទៅក្រសួងការងារដាក់ពីបកលក្ខណៈឲ្យខាងកម្មកកម្មការនេះបានទៅបោះឆ្នោតណាមានថ្ងៃជប់សម្រាប់ដើម្បីធ្វើដំណើរទៅបោះឆ្នោតថា លោកហងពុធីឯងដឹងថាចាប់តាំងពីពេលចាប់ផ្ដើមយុទ្ធនាការរបស់គណៈបកនយោបាយនៅថ្ងៃទី20មកដល់ថ្ងៃទី21អូសភាមានបណ្ដឹងចំនួន39នៅឯគណៈកម្មាធិការរៀបចំការបោះឆ្នោតថ្នាក់ឃុំនិងខេត្តប៉ុន្តែបណ្ដឹងចំនួន61ត្រូវបានដោះស្រាយរួចនៅថ្នាក់ឃុំហើយ3បណ្ដឹងទៀតកំពុងដោះស្រាយនៅថ្នាក់ខេត្ត ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាថ្លែងក្នុងពេលឃោសនានៅឯក្រុងសំរោងខេត្តឧត្តរមានជ័យកាលពីព្រឹកថ្ងៃទី26អូសភាថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគួរដល់ពេលត្រូវគិតគូរអំពីការគម្រាមកំហែងនិងការរំខានដល់ការឃោសនារកសម្លេងឆ្នោតរបស់គណៈបកលោកហើយ ការស្នើសុំនេះគឺបន្ទាប់ពីមានការរំលឹករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាញឹកញាប់អំពីការកើតមានសង្គ្រាមប្រសិនបើគណៈបកប្រជាជនចាញ់ឆ្នោតថ្លែងនៅឯមជ្ឈមណ្ឌលកោះពេជ្ររាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី23ឧសភាលោកនាយករដ្ឋមន្ត្រីផ្ដាំទៅគណៈបកប្រឆាំងថាកុំឲ្យចង់សាកកម្លាំងយោធាជាមួយលោកកូនហ៊ុនសែនទាំងអស់សិតតែជាទាហានហើយក៏ជាទាហានដែលចេញពីវេស្តពុនទៅទៀតសូមកុំជ្រួលជ្រើមនិងសង
ថាបើចង់សារល្បងកម្លាំងយោធាសុំកុំប្រកូនណាបីដាប្រអងក៏បានមានបន្ទូលប្រាប់ខ្ញុំថាសម្តេចក្រុមព្រះបានទៅទូលប្រអងថាប៉ាប៉ា
សាអ៊ូតអំណាចកំពុងយោធាដែលលោកនាយករដ្ឋមន្ត្រីប្រមានទៅគណៈបកប្រឆាំងសម្រាប់ធ្វើសង្គ្រាមនេះត្រូវបានលោកហ៊ុនសែនថ្លែងនៅចំពោះមុខក្រុមអ្នកកាន់សាសនាគ្រឹះជាង 4000អ្នកក្នុងពិធីជួបសំណេះសំណាលមួយនៅមជ្ឈមណ្ឌលកោះពេជ្រថ្ងៃទី 23 ឧសភាលោកថាសង្គ្រាមអាចកើតមានចេញពីការប្រើប្រាស់ពាក្យសម្ដីធ្ងន់ជាងអាវុធរបស់មន្ត្រីនិងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិ ដែលចោតលោកថាជាអាយ៉ងវៀតណាមថាកូនលោកជាកូនវៀតណាមនិងការចង់កំទេចត្រកូលហ៊ុនមន្ត្រីនាំពាក្យកោះចបលោកហងពុទ្ធាមានប្រសាសន៍បញ្ជាក់ថាកោះចបនិងពិនិត្យមើលការគម្រាមកំហែងដែលចោតឡើងនៅពេលណាខាងលោកទទួលបានពាក្យបណ្ដឹងជាផ្លូវការអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យលោកយឹមសវណ្ណនិងអគ្គលេខាធិការនៃគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងបានទេរហូតមកដល់ល្ងាចថ្ងៃទី 23 ឧសភាដើម្បីបញ្ជាក់អំពីការស្នើសុំឬការ
គណៈបកសង្គ្រោះជាតិមិនចង់ឆ្លើយតបអ្វីទៅនឹងសេចក្តីថ្លែងការណ៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេព្រោះវាជារឿងចាស់ដដែលៗផ្ទុយទៅវិញលោកគ្រាន់តែអំពាវនាវឲ្យប្រជាពលរដ្ឋតាំងស្មារតីឲ្យនឹងណោះហើយទៅបោះឆ្នោតនៅថ្ងៃទី4ខែមិថុនាខាងមុខខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ អ្នកខ្លោមមើលស្ថានភាពនយោបាយនិងសង្គមលោកកឹមសុខដែលកំពុងជាប់នៅក្នុងពន្ធនាគារព្រៃសរបានសរសេរលិខិតមួយច្បាប់ដោយបញ្ជាក់ថាលោកនឹងធ្វើកោតកម្មអង្គការដោយខ្លួនឯងរយៈពេល7ថ្ងៃដើម្បីអង្វរឲ្យប្រជាពលរដ្ឋដែលមានឈ្មោះបោះឆ្នោតទៅចូលរួមបោះឆ្នោតឲ្យបានគ្រប់គ្នានៅថ្ងៃទី4ខែមិថុនាខាងមុខនេះដើម្បីផ្លាស់ប្តូរមេឃុំកុម្មុយនីសនៃខ្វាក់ដាក់មេឃុំប្រជាធិបតេយ្យផ្នែកភ្លឺក៏ប៉
សារលិខិតមួយច្បាប់របស់លោកកឹមសុខដែលដាស់តឿនឲ្យពលរដ្ឋបោះឆ្នោតនេះគឺត្រូវបានផ្ញើចេញពីពន្ធនាគារតាមរយៈមេធាវីរបស់លោកគឺលោកជួងជុងងីឲ្យជួយផ្សព្វផ្សាយនៅថ្ងៃទី28ខែឧសភាហើយលិខិតមួយនេះក៏ត្រូវបានគេយកទៅបង្ហោះផ្សព្វផ្សាយបន្តប្រងព្រឹត្តនៅលើបណ្ដាញសង្គម Facebook ក្នុងសារលិខិតនោះលោកកឹមសុខផ្ដាមសរសេររៀបរាប់ថាលោកឃ្លានបោះឆ្នោតដូមេឃុំដើម្បីសុកចម្រើនស្រុកភូមិជាងឃ្លានបាយចំអែតក្រពះដើម្បីគ្រាន់តែជីវិតរស់ទៅទៀតលោកកឹមសុខបន្តថាសូមក្រោកឡើងជាមួយលោកបោះឆ្នោតដូមេឃុំកុម្មុយនីសផ្នែកខ្វះដាក់មេឃុំប្រជាធិបតេយ្យផ្នែកភ្លឺអ្នកខ្លមឺនយោបាយនិងសង្គមលោកកឹមសុខដែលកំពុងជាប់ពន្ធនាគារដោយសារបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះ ក៏ប្រកាសដែលថាលោកសម្រេចចិត្តបង្អត់អាហារខ្លួនឯងប្រាំពីរថ្ងៃចាប់ពីថ្ងៃទី២៩ខែឧសភាដល់ថ្ងៃទី៤ខែមិថុនាដើម្បីអង្វរឲ្យជនរួមជាមខ្មែរទាំងអស់ទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសដែលមានឈ្មោះបោះឆ្នោតសូមទៅបោះឆ្នោតឲ្យបានគ្រប់គ្នាហើយបោះឆ្នោតផ្លាស់ប្តូរឲ្យបាននៅមេដឹកនាំឃុំសង្កាត់ដែលជាមេរោគកុម្មុយនីសម្រាប់សិទ្ធិសេរីភាពប្រជាធិបតេយ្យរបស់ប្រជាពលរដ្ឋនៅមូលដ្ឋ
ទោះយ៉ាងណាលោកនឹងព្យាយាមចូលសួរសុខទុក្ខអំឡុងពេលនេះតាមដែលអាចធ្វើទៅបានខ្ញុំមានការព្រួយបារម្ភប៉ុន្តែខ្ញុំគោរពឆន្ទៈរបស់គាត់លោកវិជាបណ្ឌិតមួយរូបសូមមិនបញ្ចេញឈ្មោះបញ្ជាក់ថាប្រសិនបើមនុស្សមានសុខភាពល្អហើយគាត់បង្អត់អាហារមួយសប្តាហ៍នោះគឺមិនមានផលប៉ះពាល់ធ្ងន់ធ្ងរឡើយប្រសិនបើគាត់ទទួលទានទឹកធម្មតា ក៏ប៉ុន្តែប្រសិនបើមនុស្សដែលមានសុខភាពខ្សោយហើយដាច់ចិត្តបង្អត់អាហារនិងស្ថិតនៅក្នុងទីកន្លែងលំបាកគ្មានខ្យល់ចេញចូលជាដើមនោះគឺរាងកាយរបស់គាត់អាចរងផលប៉ះពាល់ធ្ងន់ធ្ងរយ៉ាងណាក្តីនៅក្នុងសារលិខិតរបស់លោកគុំសុខក៏បានបញ្ជាក់ដែរថាការបោះឆ្នោតគឺជាដំណោះស្រាយសន្តិវិធីនៃការផ្លាស់ប្ដូរមេដឹកនាំទាំងនៅមូលដ្ឋាននិងថ្នាក់ជាតិហើយគ្មានទេសង្គ្រាមលោកថាក្រុមមេដឹកនាំបច្ចុប្បន្នទាំងនៅ
ពួកគាត់អស់ហើយដូច្នេះបើចូលចិត្តអាណិតនិងស្រឡាញ់ពួកគាត់ត្រូវផ្លាស់ប្ដូរពួកគាត់ចេញដើម្បីនាំពួកគាត់ចេញទៅព្យាបាលឲ្យបានទាន់ពេលវេលាឆ្លើយតបចំពោះលិខិតនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាវាកាន់តែបង្ហាញនូវចរិតជាអ្នកប្រឆាំងព្រោះអ្នកប្រឆាំងមានចរិតមិនដែលសរសើរបកកណ្ដាលអំណាចទេ
លោកនៅតែមានជំនឿថាប្រជាពលរដ្ឋនឹងមានសុភវិនិច្ឆ័យសម្រាប់ចាត់បោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាបន្តដឹកនាំប្រទេសតទៅទៀតទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិហើយពលរដ្ឋនឹងមិនទទួលយកសំណូមពររបស់លោកកឹមសុខឡើយព្រោះការលើកឡើងរបស់លោកកឹមសុខគឺក្នុងន័យសងសឹកក្នុងន័យគំនុំនិងក្នុងន័យចង់អាឃាតជាមួយគណៈបកកាន់អំណាចប៉ុណ្ណោះ ការពីលោកកឹមសុខនោះការពីថ្ងៃទី21ខែឧសភាកន្លងទៅមន្ត្រីអាតហុកម្នាក់ក្នុងចំណោមបួនអ្នកកំពុងជាប់ឃុំគឺលោកនីសុខាបានផ្ញើលិខិតសរសេរផ្ទាល់ដៃរបស់លោកតាមរយៈកូនប្រុសរបស់លោកមកអាស៊ីសេរីដោយសរសេរថាក្នុងសង្គមមួយដែលដឹកនាំបែបផ្តាច់ការពិបាកធ្វើឲ្យពួកលោកទទួលបានយុត្តិធម៌ពីតុលាការណាស់ព្រោះយុត្តិធម៌មានសម្រាប់តែអ្នកមានអំណាចនិងបរិបោះគេប៉ុណ្ណោះ លោកអំពីវនីវឲ្យពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតទៅបោះឆ្នោតនៅថ្ងៃទី4ខែមិថុនាទាំងអស់គ្នាតាមឆន្ទៈនិងមន្ត្រីខ្លាចការគម្រាមកំហែងមន្ត្រីសង្គមស៊ីវិលរូបនេះស្នើឲ្យពលរដ្ឋបោះឆ្នោតឲ្យអ្នកនយោបាយមិនប្រើហិង្សាដើម្បីដោះស្រាយបញ្ហានៅប្រភពនយោបាយលោកកឹមសុខត្រូវបានតុលាការចាប់ឃុំខ្លួនម្ដងម្សិលនៅពន្ធនាគារព្រៃសរការពីថ្ងៃទី17ខែកុម្ភៈកន្លងទៅតាមបណ្ដឹងរបស់លោកហ៊ុនស
ដែលបានបង្កើតការប្រឆាំងនឹងរដ្ឋាភិបាលប្រជាធិបតេយ្យនិងការបង្កើតបកប្រឆាំងនឹងរដ្ឋាភិបាលប្រជាធិបតេយ្យនិងការបង្កើតបកប្រឆាំងនឹងរដ្ឋាភិបាលប្រជាធិបតេយ្យនិងការបង្កើតបកប្រឆាំងនឹងរដ្ឋាភិបាលប្រជាធិបតេយ្យនិងការបង្កើតបកប្រឆាំងនឹងរដ្ឋាភិបាលប្រជាធិបតេយ្យនិងការបង្កើតបកប្រឆាំងនឹងរដ្ឋាភិបាលប្រជាធិបតេយ្យនិងការបង្កើតបកប្រឆាំងនឹងរដ្ឋាភិបាលប្រជាធិបតេយ្យនិងការបង្កើតបកប្រឆាំងន
ដែលមានការសម្លាប់មនុស្សហើយរោគមុខហេតុការមិនឃើញសំណេចុងក្រោយនៃលិខិតនោះគឺលោកកឹមសុខក៏បង្ហាញពីការសោកស្ដាយដែរដោយសារតែលោកមានពេលវេលាខ្លីដើម្បីចូលរួមជាគណៈយោបល់ជាមួយជនរួមជាតិខ្ញុំថាកិត្តិយាអាស៊ីសេរីភ្នំពេញ បាទតើតូននឹងការបោះឆ្នោតនេះដែរកម្មករជាង300នាក់ដែលបម្រើការនៅក្នុងក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោមពីក្នុងស្រុកសេសានខេត្តស្ទឹងត្រែងបារម្ភពីការបាត់បង់សិទ្ធិបោះឆ្នោតដោយសារតែមេការក្រុមហ៊ុនពុំបានអនុញ្ញាតឲ្យពួកគេឈប់សម្រាកដើម្បីវិលទៅស្រុកកំណើតចូលរួមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នោះឡើយក៏ប៉ុន្តែតំណាងក្រុមហ៊ុនបានបដិសេធចំពោះការចោទប្រកាន់នេះបាទសូមស្ដាប់សេចក្តីរា
ពីសំណាក់ប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ចាមនិងខេត្តកំពង់ឆ្នាំងនេះបានចូលរួមបោះឆ្នោតសភាអំពីវនីឲ្យកើចូលបននឹងក្រសួងការងារអន្តរកម្មទៅក្រុមហ៊ុនទំនប់វារៈអគ្គិសនីសេសានក្រំ២ដើម្បីអនុញ្ញាតឲ្យពួកគេវិលទៅស្រុកកំណើតវិញចូលរួមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ ការអំពាវនាវនេះក្រោយពីកម្មករជាង300នាក់ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតភាគច្រើនមកពីខេត្តកំពង់ចាមកំពតត្បូងឃ្មុំនិងខេត្តស្វាយរៀងជាដើមត្រូវបានមេការក្រុមហ៊ុនបដិសេធមិនអោយពួកគេវិលទៅស្រុកកំណើតដើម្បីបោះឆ្នោតទេ កម្មករម្នាក់ក្នុងចំណោមកម្មករជាច្រើនទៀតដែលធ្វើការក្នុងក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រំ២លោកឆនសាវុតឲ្យដឹងថ្ងៃទី២៨ឧសភាថាកម្មករជាង300នាក់សុទ្ធតែមានឆន្ទៈចង់ត្រឡប់ទៅស្រុកកំណើតដើម្បីបោះឆ្នោតក៏ប៉ុន្តែមេការក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រំ២ព្រមមានថាប្រសិនបើកម្មករណាទៅស្រុកកំណើតដើម្បីបោះឆ្នោតក្រុមហ៊ុននឹងឈប់ទទួលឲ្យចូលធ្វើការវិញ លោកថាមូលហេតុដែលមេការក្រុមហ៊ុនពុំអនុញ្ញាតដោយសារប្រញាប់សាងសង់ទំនប់វារីអគ្គិសនីសេសានក្រំ២លោកចាត់ទុកការលើកឡើងនេះគឺជាតម្រងនៃការរដ្ឋបាលសេរីភាពរបស់បុរដ្ឋគេថាបើសិនជាយើងទៅក្នុងអំឡុងនេះគេអត់ទទួលយើងវិលចូលធ្វើការបន្តទៀតហើយបើសិនជាយើងព្រមនៅគេនឹងការងារគេនៅឲ្យយើងបន្តធ្វើណាគេដាក់ទំនាបលើយើងអញ្ចឹងណាខ្ញុំធ្វើការអខានរបស់ខ្ញុំបានហ្នឹងគឺជាការបាត់បង់សិទ្ធិសេរីភាពរបស់ខ្ញុំ ការពីថ្ងៃទី21ខែឧសភាក៏ចូលបោះក៏បានចេញសេចក្តីអំពាវនាវចំពោះក្រុមម្ចាស់សហគ្រាសក្រុមហ៊ុនរោងចក្រសណ្ឋាគារភោជនីយដ្ឋាននិងគ្រឹះស្ថានទាំងអស់នៅកម្ពុជាជួយសម្រួលនឹងបង្កលក្ខណៈងាយស្រួលដើម្បីអនុញ្ញាតឲ្យកម្មករនិយោជកធ្វើដំណើរទៅបោះឆ្នោតនៅតាមឃុំសង្កាត់ដែលពួកគេបានចុះឈ្មោះបោះឆ្នោត
Chai top ca chọt prokan ni, đâm nang krom hôn tùm nốt vừa đi ạ kỳ san krom pi lúc ôm rết, bà đi xe tha krom hôn khmien chê tà na hàm khọt mân ao kàm mô kò tờ sốc kàm nà đâm bay bó chanao nụ tế, khả nạ nẹ đai krup krong kàm mô kò ptol kư chì mê ca krom hôn. Lúc mân chạy tha ca chô rùm bó chanao kư chì sật rà bó bó rốt, kò bần tay bà kàm mô kò xông an nhạt pi krom hôn bùm chùm tòa tê. Krom hôn mai ca ao tờ mê ca sang song, hay rừng mê ca sang song kò tù kong tra chì mùi nâng krom hôn, hay rừng phanh ha để kàm mô kò bó kốt chì rừng kốt mùi nâng kàm mô kò bó. เนี่ยน้องเปียกเกอร์เจ้าบอลลูกห้องปฏิทินทางเกอร์เจ้าบอลบานตะตู้เลขัดมือจับปีกนับปัสสังกุลเชียดแต่ตนปัญหาหนีลูกมันจะทางเกอร์เจ้าบอลบานสำหรับยุ้ยหายโดยองค์พิวเนียออยกรุบสหเครียดหนึ่งรงจะแต่งอ๋อบังก็แลกนาออยกรรมกอกรรมการณีทวดอำนาจตัวบอชนาทบานหายเกอร์เจ้าบอลบานนายน้อมเอาเป็นไตรดิบจำการบอชนาทในตามการจะลายในมือในมุ้ยบังก็แลกนาเงี้ยสู้ดับใบเอากรรมกอบอชนาทบานมุนเก ในยุคปฏิบัติในคณะกรรมการอภิเชกรัฐหนึ่งจะติดทอดดำใบการบอชนาวดได้สไลด์หนึ่งตรำเตรในการบุชีหรือหากัดทางองค์การในฝึกลูกซ้ำกุนเทมี มันแจ้งยังใครทาองค์การสังคมซีเวลหนึ่งบ้านเกิดประชุมเฉมวยเกอร์เจ้าบอโดยจำนวนเอาเกอร์เจ้าบอสนาเตอร์กระทรวงการเงินอนุญาตเอากรรมกรชกสำหรับใบทั้งไงดำใบบอชนาวดในตามการใดลายในมือในมือนายปุเกบานเจ้าชั่วแต่ใบบอชนาวดอันนี้ดึงเรื่องมีจำนวนใดใครแก่เรื่องมึงตัดต่อใส่นั่นเองจบยิ่งจะตลอดเรื่องนั้นไปในขั้นตึงตรายมีนคมสังการจำนวน 36หนึ่งมีนคณะปะนโยบายจำนวนบุญรวมมีนคณะปะประชาชนกัมพูชีคณะปะสังกูชีคณะปะฟุนซิมปัตคณะปะขมายรวมชีบรรดาไปกระโจนเชิดชูสำหรับการบัชนาทกรมประชาคมสังกัดนักไงติบุญไทยมิโตนาคังมุกนีขยมันโสธีอาซิสไรปิคาสตึงไตรบาดลุ่นนี้ก็ปงตามอันสลับการปฏิบัติสายบอบวัชชุอาซิสไรปสายเจนปีรถเทนีวอชิงตัน จนจิตตามเพียรแตกรูในคมสายหรือไซสกทลาบอรวัตคายสึงไตรจองเคยเมคมอนาถมัยยกจิตตุกดะอาภรยะทนเทียนทอมจิตดากรมปงแต่รองกากรมริกภัยทนทงโงนังปัญหาบอมร้ายบอมรูลอากาศสถิตพร้อมแจงครุฑทอมจิตบาดลูกเดือนนี้นักบาสดาบสกเดริกาปุษราจมวุ่นเรื่องนี้ในกรายบอร์เบียนประจำทนายเนปิลบอนใต้เตียนนี้บรรทุกสถานการณ์สำหรับการบอชนาวชนาปีปอนดับรำปี เชื่อเรื่องแนวสังเกตการบานเชียงมวยเมินเนี่ยก็ปัญญาจำนวนนี่มันตอนบานครุบจำนวนโดยการกรุงทุกหนุ่มตีขณะการปาริชัยในการชกตัวเปี๊ยแนวสังเกตการเช็ดบานพอดกับน็อตการเป็นไฮตีมาเพย์บุ้นอุสเพียกับลองเติมมนตรีองค์การคอมเฟรนซ์บัญชาธามูลไฮดาเชื่อเรื่องมันบานครุบจำนวนนี้โดยซาตาดับบอลมวยจำนวนทัดในได้สยามคลังให้มาย่างไอ้หมอกปีปัญหาทวิกาดาเตอร์ปลอลออยแนวสังเกตการสมาชิกเมียนจำนวนเตะตัวบานลุยองจันดาราอเมริกาอังกฤษเรื่องนี้ บรรทุกใบเชียร์เชื่อเรื่องมันบานแนวสังเกตการกรุบจำนวนโดยการกรงตกกระไดก็บรรทุกสถานการณ์สำหรับการบอชนาทชนะปีปอนด์ดับรมปีได้ชี้สัมปอนองค์การสมาคมเจ็ดสายสับในกัมพูชีอ้างทางพวกเกณฑ์ในแต่อาจมีแนวสังเกตการในกรุบตีตังบอชนาทแต่งอ๋อในตู้แต่งประเทศดอไดล์บรรทุกสถานการณ์สำหรับการบอชนาทชนะปีปอนด์ดับรมปีกรงเชื่อเรื่องแนวสังเกตการบานจำนวนหมื่นบุญปอนด์ปรำรวยเนี่ยดับใบด่าแนวสังเกตการแต่งนุ่งในกรุบการยาไล่บอชนาทแต่งเชียงปีหมื่นปีปอนด์การยาไล
ដោយសារតែមានការប្រកាសនេះតំណាងក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រំពីលោកអ៊ុំសុធីរៃនៅថ្ងៃទី28/8ខែឧសភាថាបើទោះបីជាការជ្រើសរើសបានតិចជាងការគ្រោងទុកចំនួន1500នាក់ក្តីក៏នេះមិនមែនមានន័យថាបន្ទប់ស្ថានភាពខ្វះចន្លោះនៅឃុំសង្កាត់ណាមួយនោះទេព្រោះចំនួនដែលជ្រើសរើសបាននេះគឺគ្រប់ដណ្ដប់គ្រប់ទីតាំងរបស់ឆ្នាំទាំងអស់រួចទៅហើយ ទីតាំងនេះមានបញ្ហាយ៉ាងម៉ឺមមកពាន់ជាងទេអញ្ចឹងមានន័យថាគ្រប់ទីតាំងកាលណៃអស់គឺយើងបានដាក់មនុស្សពេញហើយប៉ុន្តែអ្វីដែលយើងចង់បានគឺកាលណៃត្រូវមានមនុស្សម្នាក់មើលអ្នកសង្កេតការម្នាក់មើលឥឡូវនេះបើថាពីកាលណៃវាអត់មាននៅប៉ុន្តែមានន័យថាគ្រប់ទីតាំងគឺមានពេញហើយលោកកនស្វាងបញ្ជាក់ទៀតថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះមានការប្រកួតប្រជែងខ្លាំងដោយសារសន្ទុះនៃការច
ហើយលើពីនេះទៅទៀតគឺជាលើកទី1ហើយដែលគណៈបកប្រឆាំងដាក់បេក្ខជនឈរឈ្មោះនៅក្រុមឃុំសង្កាត់ទាំងអស់នៅទូទាំងប្រទេសហេតុដូចនេះវាគឺជារឿងចាំបាច់ដែលត្រូវមានការចូលរួមពីអ្នកសង្កេតការណ៍ឲ្យបានច្រើនដើម្បីកុំឲ្យមានការខ្វែងយោបល់គ្នាជុំវិញរឿងភាពមិនប្រក្រតីទាំងឡាយដែលកើតមានរួមទាំងលទ្ធផលបោះឆ្នោតផង ហើយជាពិសេសអ្នកសង្កេតការណ៍នឹងដើរតួនាទីជាសាក្សីដ៏សំខាន់ដើម្បីធ្វើយ៉ាងណាធានាថាការបោះឆ្នោតនេះប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ខណៈបកមួយឃើញលទ្ធផលសរសេរចម្លងឃើញផ្សេងទៅមួយទៅឃើញផ្សេងទៅហើយពីក៏យកបោទៅឃើញខុសគ្នាទៅទៅអានឹងដោយសារតែការចម្លងវាអត់ពិតប្រាកដគ្នាដល់ពេលខ្លះនឹងវាអត់មានអ្នកសង្កេតការណ៍ឲ្យចូលរួមក្នុងការជួយមើលទូទៅនិតជាងគាត់គ្នាចឹងអាឡៃនឹងវាអ
ក្រុមថ្ងៃទី 25ខែឧសភាគោចុបបបានទទួលស្គាល់អ្នកសង្កេតការណ៍ជាតិចំនួនជាង 65,600 ហើយអ្នកសង្កេតការណ៍នេះហើយគឺជាភាគីមួយយ៉ាងសំខាន់ព្រោះពួកគេជាអ្នកឆ្លុះបញ្ចាំងប្រកបដោយដំណាលភាពចំពោះព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងដំណាក់កាលនៃការបោះឆ្នោត ការបោះឆ្នោតពិតជាត្រូវការពួកគាត់ហើយបើមានករណីមិនប្រក្រតីឬក៏ពាក្យបណ្ដឹងកើតឡើងពួកគាត់អាចជាសាក្សីយ៉ាងសំខាន់នៅក្នុងដំណើរការបោះឆ្នោតនៅរដ្ឋបាលឆ្នោតផងដែរបាទការបរិច្ឆេទនៃការទទួលអ្នកសង្កេតការណ៍ជាតិដោយគោចបបានផុតកំណត់ហើយកាលពីថ្ងៃទី 24 ខែឧសភាកន្លងទៅរីឯការទទួលស្គាល់អ្នកសង្កេតការណ៍អន្តរជាតិនិងភ្នាក់ងារគណៈបកនយោបាយនិងត្រូវបន្តដល់ថ្ងៃទី 30ខែឧសភាខាងមុខនេះខ្ញុំយ៉ងច
ដែលបានដាំដើមឈើប្រមាណ1000ដើមស្ថិតនៅក្នុងបរិវេណវត្តដូនត្រីនិងអនុវិទ្យាល័យមានជ័យព្រៃប្រសពកាលពីព្រឹកថ្ងៃទី 26ខែឧសភាគោលបំណងនៃយុទ្ធនាការនោះដើម្បីបញ្ញាស្មារតីដល់ក្រុមយុវជននិងសហគមន៍ឲ្យចេះស្រឡាញ់បរិស្ថានដែលរួមគ្នាដាំដើមឈើឡើងវិញដើម្បីបង្កើតធម្មជាតិបៃតងនៅតាមសាលារៀននិងវត្តអារាមព្រះតេជគុណហេងរ៉ាន់ ដែលចូលរួមក្នុងយុទ្ធនាការនោះនិមន្តមកពីវត្តអណាឡោមរាជធានីភ្នំពេញមានថេរដីកាថាបច្ចុប្បន្នធនធានធម្មជាតិដែលមានស្រាប់កំពុងរងការគម្រាមកំហែងធ្ងន់ធ្ងរហេតុដូច្នេះព្រះអង្គនិងប្រជាពលរដ្ឋដើម្បីការអប់រំរួមទាំងពុទ្ធបរិស័ទមួយចំនួនទៀតបានរួមគ្នាធ្វើយុទ្ធនាការដាំដើមឈើលើកទី3ចំនួន1000ដើមនៅស្រុកជិតបរិខេត្តកោះចេះនេះដើម្បីបំផុសចលនាមនុស្សបៃតងឲ្យកើតមានគ្រប់តំបន់ដើម្បីជាប្រយោជន៍ដល់បរិស្ថាននិងស
ក្នុងប្រៃដែលហេតុពីរយ៉ាងទី1គឺព្រះអង្គអនុគ្រោះដល់ពុទ្ធបរិស័ទចំនួនក្រោយនឹងអចេះថែរក្សាព្រៃព្រះអង្គក្នុងព្រះអង្គស្រឡាញ់បរិស្ថាននឹងឲ្យព្រះបាទថានគឺជាជីវិតរបស់មនុស្សសត្វគ្រប់គ្នាហើយមួយទៀតដោយសារតែព្រះអង្គប្រាប់ហ្នឹងក៏នៅក្នុងប្រៃនឹងដែរអញ្ចឹងគឺយ៉ាងម៉េចយុទ្ធនាការហ្នឹងឲ្យយើងថែរក្សានឹងដាំដុះដាំឈើនឹងឲ្យឡើងវិញឲ្យមានភាពស្រស់បំព្រងមានភាពបៃតងទៅដើម្ប
ដែលមានប្រជាប្រិយភាពរហូតមកទល់នឹងពេលនេះយុទ្ធនាការដាំដើមឈើនេះធ្វើឡើងជាលើកទី3ហើយខណៈលើកទី1ធ្វើនៅខេត្តកំពង់ឆ្នាំងនិងលើកទី2ធ្វើនៅខេត្តព្រៃវែងនិងលើកទី3នេះធ្វើនៅស្រុកជិតបរិយខេត្តកោះចេះប្រភេទដើមឈើដែលដាំទាំង3លើកនោះមានប្រមាណ3000ដើមក្នុងនោះមានដើមបេងក្រញូងធ្នង់និងនាងនួនជាដើម បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអស៊ីសេរីដែលរៀបចំជូនលោកខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ បាទលោកនាយកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្រាមួយចំនួននិងកិច្ចសន្ទនាជាមួយមេឃុំស្រីអំពីជួនជាតិដើមភេតតិចគួយនៅខេត្តស្ទឹងត្រែងចង់ឲ្យមេឃុំអាណត្តិថ្មីទប់ស្កាត់បទល្មើសព្រៃឈើ
ប្រជាពលរដ្ឋរងគ្រោះដោយការបាញ់ប្រហារនៅស្រុកដំបែនិងស្រុកមេមត់ខេត្តត្បូងឃ្មុំនៅតែរងចាំយុទ្ធធរសម្រាប់នាទីកិច្ចសន្ទនាជាមួយមេឃុំនៅព្រឹកនេះលោកដានៀលបានស្ដាប់បទសម្ភាសន៍ជាមួយមេឃុំទឹកវើលស្រុកស្អាងខេត្តកណ្ដាលស្ដីពីបទពិសោធន៍ការងារកន្លងមកហើយនឹងចង់កម្មវិធីលោកដានៀលនឹងបានស្ដាប់ព័ត៌មានបន្តទៅទៀតដូចតទៅ សក្តីរាជការពិស្ដាជួនជាតាងភេតិច្រស់នៅឃុំសាយរិស័យស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងចង់ឃើញមេឃុំអាណត្តិថ្មីយកចិត្តទុកដាក់អភិរក្សធនធានធម្មជាតិដែលពួកគេអះអាងថាកំពុងរងការគំរាមកំហែងធ្ងន់ធ្ងរពួកគាត់ក៏សម្គាល់ឃើញថាមេឃុំដែលមកពីគណៈបកប្រជាជនកម្ពុជាដឹកនាំមូលដ្ឋាននោះ បានបរាជ័យក្នុងការអនុវត្តគោលនយោបាយអភិរក្សព្រៃឈើរបស់រដ្ឋាភិបាល ដែលធ្វើឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរដល់ជីវភាពរស់នៅរបស់ជនជាតិដើមភាគតិចជាពិសេសធ្វើឲ្យមានការប្រែប្រួលអាកាសធាតុនិងគ្រោះធម្មជាតិបាទសូមស្ដាប់សេចក្តីរាយការណ៍ពីស្ដាររបស់លោកម៉ែនសុធីជុំវិញបញ្ហានេះជនជាតិដើមភាគតិចគួយបារម្ភពីអនាគតធនធានធម្មជាតិឬប្រិយសហគមន៍នៅក្បែរមូលដ្ឋានរបស់ពួកគេរស់នៅដែលកំពុងរងការកាប់បំផ្លាញជាប្រព័ន្ធការបារម្ភនេះធ្វើឡើងក្រោយពីមានជនជាតិចាម ពលរដ្ឋចំណាក់ស្រុកនិងមួយចំនួនតូចពលរដ្ឋនៅមូលដ្ឋានបានសម្រុកកັບទន្ទ្រានព្រៃយកដីធ្វើជាកម្មសិទ្ធិឯកជនច្រើនខែមកហើយពុំឃើញមានអាជ្ញាធរទប់ស្កាត់នោះទេដោយឡែកការរួមចំណែកអន្តរាគមន៍ទប់ស្កាត់បទល្មើសព្រៃឈើរបស់អាជ្ញាធរឃុំកន្លងទៅគឺទុនជ្រៃនិងសោយនៅឡើយជនជាតិដើមភាគតិចគួយរស់នៅឃុំស្រែរិស័យស្រុកថ្លាប្រវត្តលោកថាន់វ៉ាន់ឲ្យដឹងថ្ងៃទី15ឧសភាថាមេឃុំស្រែរិស័យលោកលួនណានមិន
ដែលបានធ្វើឲ្យមានការបាត់បង់ព្រៃសហគមន៍នេះគឺជាផ្នែកមួយមិនយកចិត្តទុកដាក់របស់អាជ្ញាធរភូមិឃុំនិងស្រុករួមទាំងមន្ត្រីរដ្ឋបាលព្រៃឈើផងលោកចាត់ទុកការបាត់បង់ព្រៃសហគមន៍ភូមិមលងក្រមួនថាជាការកាត់ផ្តាច់មុខរបររបស់ជនជាតិដើមភាគតិចគួយត្បិតប្រាក់ចំណូលរបស់ជនជាតិដើមភាគតិចគួយតាំងពីដើមមកបានមកពីដងជាប់ទឹករកថ្នាំបុរាណបីបន្លែផ្លែឈើរកឃ្មុំនិងបោយវល់ជាដើមដល់នៅព្រៃទីទួយក៏ខំ จัดตั้งสักบริษัทกรมบอกชั้นได้ดาตาเราอันเมียนในบริษัทกรมเบอร์เวียร์สักกรมเมียนอ๋อฮะอ่ะไปเดินโน้ตซอลเต้ติดตุ้ยแล้วก็เวนูจะเชยโต้ยเชยทำบ่สำหรับเมพูเมคมออกเข้มอันเมียนรัฐเพียบในกาเฟียรัฐเตอร์ขั้งผู้ออกชั้นเชียร์สักกรมดิโลกท่านวอนมาแทนทาสักกรมบานดาเปียบดังเมพูเมคมหนึ่งเนี่ยแปะปอนมูจำนวนเตี้ยเตอร์ดำนางอายการขาดสตึงตรายตั้งปีชั้นปีปอนดับใบปีบัดรวมกับนัดบากได้เอาจำนวนเมื่อกับบำเพ็ญไปสักกรมหาดหดปัจจุบ
ដោយសារតែមានប្រៃសហគមន៍មលងក្រមួនត្រូវបានគេកាប់អស់ប្រមាណជាង 400 ហិកតាសហគមន៍បានប្រឹងករណីនេះទៅតុលាការដើម្បីស៊ើបអង្កេតរកអ្នកពាក់ព័ន្ធអនុវត្តច្បាប់បំណងទប់ស្កាត់បទល្មើសព្រៃឈើក៏ប៉ុន្តែព្រៃឈើនៅតំបន់នោះនៅតែរងការកាប់បំផ្លាញដដែលរហូតមកទល់ពេលនេះព្រៃនៅតំបន់នោះត្រូវបានគេកាប់អស់ស្ទើរទាំងស្រុង ដោយឡែកការចូលបានអភិរក្សព្រៃរបស់សហគមន៍មានគ្នាតិចខ្វះខាតធនធាននិងសម្ភារៈពុំមានលទ្ធភាពទប់ស្កាត់បទល្មើសព្រៃឈើនោះទេខណៈជនល្មើសសុទ្ធតែមានអាវុធស្នៃនិងមានគ្នាច្រើនអមហើយអ្នកកាប់ព្រៃសុទ្ធតែមានស្នាតេះមានអីណាប្រុងព្រាបពីព្រោះវាទៅសង្ឃឹមនឹងអាជ្ញាធរនៅពីក្រោយខ្នងឥឡូវអាជ្ញាធរមិននៅពីក្រោយខ្នងអត់ខ្ញុំទេប្រែទៅជានៅពីក្រោយខ្នងជនល្មើសទៅវិញចុះកន្លងមកមេឃុំអីជួយដោះស
សាគមភូមិលងក្រមួនមានផ្ទៃដីចំនួន8ដីដប់ហិកតាស្ថិតនៅឃុំស្រែលស័យស្រុកថ្លាបរវត្តខេត្តស្ទឹងត្រែងដោយពុំទាន់ចុះបញ្ជីជាដីសមូហភាពសាគមស្របច្បាប់ឡើយក៏ប៉ុន្តែមានផែនទីកំណត់ទំហំផ្ទៃដីគ្រប់គ្រងរៀបចំដោយមន្ត្រីរដ្ឋបាលព្រៃឈើនិងជួយជ្រោមជ្រែងដោយអង្គការមិនមែនរដ្ឋាភិបាល សាគមអាងថាញាធិការឃុំធ្លាប់ទទួលស្គាល់ដីប្រៃសាគមនេះនឹងធ្លាប់ធ្វើលិខិតស្នើសុំទៅញាធិការស្រុកក៏ប៉ុន្តែត្រូវបានអាក់ខានដោយលោកអតីតអភិបាលស្រុកបដិសេធឆ្លើយតបការលើកឡើងនេះមេឃុំស្រែដសីលោកលួនណាន
អូដឹងថ្ងៃទី18ឧសភាថាញាធរពពន់ភូមិទទួលស្គាល់ថាប្រៃនៅតំបន់នោះជាប្រៃសហគមន៍នោះទេចំណែកសកម្មភាពកັບទន្ទ្រានកន្លងទៅធ្វើឡើងដោយពលរដ្ឋចំណាក់ស្រុកនិងពលរដ្ឋនៅមូលដ្ឋានបានកាប់រៀនពង្រីកផ្ទៃដីជាច្រើនគ្រួសារបង្កការលំបាកដល់ការទប់ស្កាត់របស់អាញាធរលោកបញ្ជាក់ថានៅឃុំស្រៃរស្មីពុំមានប្រៃសហគមន៍នោះទេហើយដីប្រៃដែលពលរដ្ឋលើកឡើងនោះត្រូវបានគេដកហូតដើម្បីប្រោលឲ្យពលរដ្ឋមួយចំ
ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់3អាណត្តិកន្លងទៅមានគណៈបកនយោបាយចំនួន3ចូលរួមឆោឆ្មោះបោះឆ្នោតរួមមានគណៈបកហ្វុនស៊ីមប៉ិចក្នុងនោះគណៈបកប្រជាជនកម្ពុជាឆ្នោតជាប្រធានក្រុមប្រឹក្សាឃុំស្រែឫស្សីទាំង3អាណត្តិដែលមានលោកលួនណានជាមេឃុំ ចំណែកការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅអាណត្តិទី4ខាងមុខនេះនៅឃុំស្រែឫស្សីមានគណៈបកនយោបាយចំនួន2គឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តស្ទឹងត្រែងលោកហូសំអុលរកឃើញថាអាញាធរឃុំសមាជិកពាក់ព័ន្ធនិងមន្ត្រីរដ្ឋបាលព្រៃឈើមិនសូវអើពើទប់ស្កាត់បទល្មើសព្រៃឈើនោះទេលោកថាជនជាដើមភាគតិចគួយធ្លាប់បានប្តឹងមេឃុំអាញាធរភូមិនិងឈ្មួញទៅត
លោកសង្កត់ធ្ងន់ថាសកម្មភាពបំផ្លាញព្រៃឈើនឹងគ្មានទីបញ្ចប់ទេប្រសិនបើការអនុវត្តច្បាប់ព្រៃឈើនៅមានភាពចន្លោះប្រហោងច្រើនហើយកិច្ចសហការបង្ក្រាបបទល្មើសព្រៃឈើរបស់អាជ្ញាធរមូលដ្ឋាននៅមានកម្រិតដែរនោះ ក៏ចាត់ទុកថាអរិញ្ញទីតសម្បត្តិរបស់ហ្នឹងតែគាត់ថាគាត់មិនការពារបានតែថាបានតែចេញបរិញ្ញាអញ្ចឹងតែខមមិនធ្វើឲ្យធ្វើមិនប្រធានអង្គការសម្ព័ន្ធករណីភាពសង្គមកម្ពុជាលោកសុនជ័យយល់ថាប្រជាពលរដ្ឋនិងអាជ្ញាធរឃុំស្ថាបជាក្រុមមនុស្សរងគ្រោះប៉ះពាល់ពីការបំផ្លាញព្រៃឈើឬបាត់មើលព្រៃឈើដែលទាមទារឲ្យសហគមន៍និងអាជ្ញាធរមូលដ្ឋានធ្វើការរួមគ្នាដើម្បីដោះស្រាយបញ្ហាប្រឈមទាំងនោះឲ្យមានប
คือคมนักเรียนอำนาจในโครงการการเกณฑ์การเราฉบับเสนอการบำเพ็ญประโยชน์หรือว่าการบำเพ็ญตนเองทำเกียรติวันได้มาซาได้คมเจียแนะนำเสนอเงินแก่ในเพียบจำนวนหนึ่งเกี่ยวกับเรื่องรอปัญหาในเกี่ยวกับสนองปอหรือปัญหาในเกี่ยวกับความบอกเกี่ยวกับแต่ละเรื่องคมเธอแต่สุดที่มันเชื่อใบหรือก็รอการอันตรายคุมนามุ้ยนำไปเกี่ยวกับช่วยจะดอการรักษาในตุกหัวบอกเกี่ยวกับการปิดไงตีมาเพย์ปีหากัญญาชนำปีปอนดาประมุ้ยหรือจะรอทับไปบ้าบันเจงสราจอสไลปีวิธีการกรุบเกรงทุนเทียนธรรมชีตขนงนู้หรือจะรอทับไปบ้าบันดะเจงในวิธีการมุ้ยจำนวนแต่เอาสถาบันเปียกป้อนเตยชัดวิธีการเอาบันหมดจอด ดังใบตบสกัดนังมองกราบรำเตียงลบอมบัดบอลมือทุนเทียนทอมชีตกรุปประเพณรวมเตี้ยงการรุกเรียนใดขนงนบอลเปรย์กาปีนังอาเปรย์ทอมชีตดาทัดขนงดานสมัติกายรบกลุ่นปันใต้รหดมือเกลเป็นนี้การอนุวัตเจสดายเกสังเกตเคยรอดทัดบาลหาปราเจยโครงการตบสกัดการกับอมพลายเปรย์สะกรมนังเปรย์อาเปรย์ได้กาปีดอยจับบับพิยมันโสธีอาศิสไรปีคายสตึงไตร บาดจุนรงกรูรายซาการในบังประหาปีสำนักสัญญาณมีอำนาจในเครื่องคุมเสดาสกดำใบพร้อมแจงกรมกุศาเนี่ยสลับหนึ่งโรงระบบขนมสมนมเรืองมวยจิตในคุมจันมูลสกเมมุดไข่ตะบงขมมอสังคมโครงการไฟโรคยุติธรรมปีพรุ่งปนลือยุติธรรมสำหรับปุ๋ยคือขมิ้นตีมนเตนกอบาไข่ตะบงขมมมันเจตหาสมนมเรืองมวยสมัติกายตะตัวบาดใบกาตามจับล้วนจุนสองใส่กบันตายสมนมเรืองมวยจิตในบรรทัดบานตะตัวดำนั้นปีตุลาการในลาวตี บาลุกศพศพนาอริกาป้อนเมียนีอ๋อระยะเปย์จะไม่ชนะมกหาสำนอมเรื่องบังประหาตะเลือปวดไตรครอนในศพดับใบนังศพมิมนสถาบันแต่ป้อนมันตอนในโรคยึดแต่ทอจนครูซาจนรองครูบานเตครูซาจนรองครูไตรรุ่นในขนมสถานเพียบลุ่มบะขมิ้นตีปังนังไตรรุ่นกิจล้วนเจนปีศพกุมนาตะรุ่นในศพเกดายซาบารอมปีสวัสดิ์เพียบต่อขลุนตบัดจนละเมอเนื้อเมียนใส่เพียบในลอยยึดแต่ทอสำหรับปุเกหะในชงายสเตอร์แต่ขมิ้นสังคมทานนังตะตัวบัน ตบจนสังไฟจังนุชีสมัติกันนังกะรณัยมุ่ยเตี้ยคือชีสายสลายเนี่ยเมียนอำนาจจีดันจนรองครูมเนี่ยในคุมเสดาสลกดำใบลูกแอลอิซาทลายปีประเทศมาเลเซียถา
សុខភាពរបស់គាត់មិនបានរឹងមាំដូចមុនឡើយក្រោយពេលរងការបាញ់ប្រហារពីសំណាក់អតីតតិហ៊ានម្នាក់ឈ្មោះខុតសផនដែលលោកអះអាងថាជីក្មួយរបស់លោកគុនគឹមជាអគ្គនាយកការរងនៃកងយុទ្ធពលខេមរៈភូមិន្ទការពីខែតុលាឆ្នាំ2014លោកបន្តថាគ្រួសាររបស់គាត់គិតចាញ់ពីស្រុកកំណើតទៅរស់នៅស្រុកគេធ្វើជាកម្មករជាចរកស៊ូ ពីព្រោះបារម្ភពីសុខភាពផ្ទាល់ខ្លួនត្បិតជនល្មើសមន្ត្រីបានចាប់ខ្លួនយកមកផ្ដន់ទារទោសតាមច្បាប់ទេក្រោយការហេតុគ្រួសាររបស់លោកបានដាក់ពាក្យប្តឹងទៅសមត្ថកិច្ចនិងតុលាការប៉ុន្តែតុលាការមិនក៏ហៅម្ដងឬពីរដងប៉ុណ្ណោះក៏បាត់ដំណឹងសូនអត់បានទទួលដំណឹងអីទេបងទៅស្អាតតែមកខាងសមត្ថកិច្ចក៏អត់ឲ្យព័ត៌មានខាងតុលាការណាហើយទៅខនស៊ូដូចដេញដូចក្មេងស្រីមិនទាន់បានអាយុផងព្រះថាអាយកាសួរខ្ញុំនៅក
ក្រោយការដែលហេតុពេលនោះជនល្មើសបានបើករថយន្តបំរុងនិងបុកជនរងគ្រោះបន្តទៀតហើយក៏បើករថគេចខ្លួនដោយនាំកំភ្លើងចំនួន 2 ដើមទៅជាមួយផង ជនរងគ្រោះដដែលបន្តថាការងារជាកម្មករជាជាប់កស៊ូនៅប្រទេសម៉ាឡេស៊ីគឺប្រពន្ធរបស់លោកជាអ្នករ៉ាប់រងដោយសារជំងឺរបស់គាត់ចេះតែធ្វើទុកដូចជាស្ពឹកដៃស្ពឹកជើងញាក់ញ័រជាដើម ស្ថានភាពជំងឺមិនទាន់បានប្រសើរចំណែកជនល្មើសលោកទទួលព័ត៌មានថាតែងតែចេញចូលផ្ទះប្រពន្ធចុងនៅឃុំសេដាបានដដែលអរិរដ្ឋាភិបាលខាងសមាជិករយយុទ្ធធម៌ខ្ញុំកំពុងតែតឹងរងចាំជួយសອບថ្ងៃហ្នឹងខ្ញុំបាត់បង់អាពេលជំងឺទៅលើរិរដ្ឋាភិបាលថ្ងៃហ្នឹងខ្ញុំថាថ្ងៃអនាគតខ្មែរយើងនឹងកាប់សម្លាប់គ្នាដូចជារូបភាពតរយ៉ាងអញ្ចឹងឃើញថាមានច្បាប់គ្មានទំនប់ អ្វីទាំងអស់នៅខ្មែរយើងដូចទុកឲ្យលួយទាំងស្រុងរបស់បងពីថ្នាក់លើដល់ថ្នាក់ក្រោមរីឯករណីបាញ់បង្ក្រាបកន្លែងជុលមន់នៅឃុំច័ន្ទមូលស្រុកមីមុតវិញដែលបណ្ដាលឲ្យពលរដ្ឋម្នាក់ឈ្មោះឆៃអឿនស្លាប់ក្រុមគ្រួសារជនរងគ្រោះក៏មិនទាន់ទទួលបានយុត្តិធម៌ដែរឪពុកបង្កើតជនរងគ្រោះគឺលោកកោឆៃរៀបរាប់ថារយៈពេលជិត 3 ឆ្នាំមកហើយដែលពួកគាត់ទន្ទឹងរង់ចាំយុត្តិធម៌លោកយល់ថាយុត្តិធម៌ដែល
ลูกชายอื้นอายุ25ឆ្នាំបានឆ្លាប់ភ្លាមៗនៅនឹងកន្លែងការពីថ្ងៃទី23ឆ្នាំ2014ខណៈលោកកំពុងឈរមើលគេជលមន់ហើយត្រូវបានសមត្ថកិច្ចដែលចុះបង្ក្រាបកន្លែងជលមន់នៅឃុំចាន់មូបានត្រូវជាច្រើនក្រង ក្រោយការហេតុសមត្ថកិច្ចបញ្ជាក់ថាជាឧបទ្ទវហេតុផ្លត់គ្រាប់ត្រូវយុវជនរុករស់ស្លាប់ប៉ុណ្ណោះគ្រួសារជនរងគ្រោះធ្លាប់អះអាងថាមិនមែនជាករណីផ្លត់គ្រាប់ទេតែជាចេតនារបស់មន្ត្រីនគរបាលតែម្ដងពីព្រោះលោកឆៃអឿនត្រូវគ្រាប់កំភ្លើងចំនួន3កន្លែងផ្សេងគ្នាការស្លាប់របស់លោកឆៃអឿនមិនសល់ទុកនៅប្រពន្ធនិងកូនស្រីកំព្រាម្នាក់ហើយត្រូវនាំគ្នាទៅរស់នៅជាមួយឪពុកម្ដាយវិញ កាលពីខែធ្នូឆ្នាំ2009ក្រុមគ្រួសារលោកឆៃអឿនបានដាក់ពាក្យប្តឹងទៅសាលាដំបងខេត្តកំពង់ចាមដោយប្តឹងឈ្មោះជីលឹមហេងជាអធិការរងស្រុកមេមត់ដែលជាអ្នកដឹកនាំកម្លាំងចូលបង្ក្រាបកន្លែងជលមន់កាលនោះនិងបព្វពួកចំនួន7នាក់ទៀតពីបទមនុស្សឃាតដោយចេតនាចាប់តាំងពីដាក់ពាក្យប្តឹងរួចមកគ្រួសារសពត្រូវបានតុលាការកោះហៅចំនួន2ដងប៉ុណ្ណោះក៏បាត់ដំណឹងសូន្យកាលពីខែកុម្ភៈឆ្នាំ2006ព្រះរាជអាជ្ញារងអមសាលាដំបងខ
ទោះបីជាយ៉ាងណាក៏ដោយស្នងការរងនឹងជាប្រធានការិយាល័យប្រមន្តនគរបាលកម្រិតធ្ងន់ខេត្តត្បូងឃ្មុំលោកចកសុកកៅមានប្រសាសន៍នៅថ្ងៃទី15ឧសភាថាសំណុំរឿងទាំងនេះសមត្ថកិច្ចបានបញ្ជូនទៅតុលាការអស់ហើយលោកបញ្ជាក់ថារឿងក្តីបាញ់ប្រហារទៅលើពលរដ្ឋម្នាក់នៅស្រុកដំបែមិនដាល់ឲ្យធ្លុះជើងទាំងពីរនោះតុលាការបានបញ្ជូនលិការបញ្ជាឲ្យសមត្ថកិច្ចតាមចាប់ខ្លួនជនសង្ស័យឈ្មោះខុតសុផាន់កាលពីឆ្នាំ
ខ្ញុំកំពុងដបដៃដបជើងដើម្បីស្វែងរកមុខញ្ញានឹងបាទយុទ្ធនាការដើម្បីអនុវត្តឯកការនៃនៅសេះផលនឹងចាត់ចែងក្រុមអនុវត្តឯកានឹងតាមបណ្ដាស្រុកក្រុងតាមបណ្ដាលនឹងស្នងការរងខេត្តដដែលមិនបានដឹងទេថាជនសង្ស័យឈ្មោះខុសសុផុនជាប់ខ្សែស្រឡាយលោកគុណគឹមឬយ៉ាងណាប៉ុន្តែអតីតអធិការស្រុកដំបានលោកហុងគឹមហ៊ឿនធ្លាប់អះអាងថាជនសង្ស័យរូបនេះមិនបានជាប់សាច់ឈាមលោកគុណគឹមទេ លោកចកសកាយឲ្យដឹងទៀតថាសំណុំរឿងបង្ក្រាបកន្លែងជលមន់នៅឃុំចាន់មូល
ដែលបណ្ដាលឲ្យបរិសុទ្ធមនៈស្លាប់សមត្ថកិច្ចមិនទាន់ទទួលបានការឆ្លើយតបយ៉ាងណាពីតុលាការនៅឡើយទេយ៉ាងនេះក្តីសង្គមស៊ីវិលមើលឃើញថាចំណាត់ការរបស់តុលាការនិងសមត្ថកិច្ចធ្វើឲ្យពលរដ្ឋរងគ្រោះកាន់តែបាត់បង់ជំនឿទុកចិត្តលើប្រព័ន្ធយុត្តិធម៌របស់រដ្ឋ ស្ទើរតែរាល់សំណុំរឿងរបស់ពលរដ្ឋក្រីក្រជាមួយសមត្ថកិច្ចឬសាច់ញាតិអ្នកមានអំណាចតុលាការហាក់មិនបានយកចិត្តទុកដាក់ឡើយប៉ុន្តែបើសំណុំរឿងទាំងនោះកើតឡើងទៅលើមន្ត្រីសង្គមស៊ីវិលមន្ត្រីគណៈបកប្រឆាំងឬទៅលើពលរដ្ឋទន់ខ្សោយតុលាការនៅកម្ពុជាចាត់ការរហ័សដោយផ្លេកបន្ទោលការពីពេលថ្មីៗនេះក្រសួងយុតិធធម៌បានដាក់ចេញនូវយុទ្ធនាការ 100 ថាភាពយុត្តិធម៌សម្រាប់ពលរដ្ឋរងគ្រោះទាំងនោះគឺមិនងាយធ្លាក់ដល់ដៃពួកគាត់ទេដែលខុសពីសំណុំរឿងអ្នកដែលមានប្រាក់អ្នកដែលមានអំណាចឬក្រុមហ៊ុនប៉ណ្ដឹងពលរដ្ឋគឺសមត្ថកិច្ចនិងតុលាការចាត់ការភ្លាមៗមកទោះបីជារឿងខ្លះគ្មានភស្តុតាងជាក់ស្ដែងក៏ដោយចំណែកយុត្តនាការកំណែទម្រង់ស្ថាប័នតុលាការពីសំណាក់ក្រសួងយុត្តិធម៌វិញលោកអស់សំណោយពីព្រោះមិនដឹងថាវាមានប្រសិទ្ធភាពកម្រិតណា តែយើងឃើញថាយុទ្ធនាការ100ថ្ងៃវាយតម្លាការហ្នឹងយើងទួតថាតើអ្នកណាទីមួយវាតម្លាការខ្លួនឯងតើគាត់និយាយពីភាពអវិជ្ជមានរបស់គាត់តាមប្រវត្តិគាត់នឹងយកភាពអវិជ្ជមានគាត់ទៅវាយអត់ទីមួយទីពីរទៀតយើងសួរថាកន្លងមកដែលតម្លាការសមត្ថកិច្ចអាចធ្វើអីបានទេតាតម្លាការអាចធ្វើអីបានទេតានឹងតើទទួលយុទ្ធធម៌អត់ក្រុមប្រជាហ្នឹងគាត់ធ្វើបានបានហើយមន្ត្រីសង្គមស៊ីវិលរដាយយល់ថាភាពអយុត្តិធម៌ទាំងនេះ បណ្ដាលឲ្យប៉ះពាល់ដល់ពលរដ្ឋរស់នៅក្នុងសង្គមទាំងមូលលោកថាក្នុងសង្គមប្រជាធិបតេយ្យពលរដ្ឋជាម្ចាស់អំណាចដូច្នេះពួកគេអាចកែប្រែប្រព័ន្ធយុត្តិធម៌ឲ្យប្រសើរឡើងវិញបានគឺតាមរយៈការបោះឆ្នោតជ្រើសរើសមេដឹកនាំល្អប៉ុណ្ណោះខ្ញុំបាទសោតសុខប្រាថ្នាស៊ីសេរីពីខេត្តកំពង់ចាម កិច្ចសន្ទនាជាមួយមេឃុំនិងចៅសង្កាត់ បានលោកនាងកញ្ញាជាទីមេត្រីសម្រាប់កម្មវិធីកិច្ចសន្ទនាជាមួយមេឃុំនៅព្រឹកនេះសូមលោកនាងស្ដាប់បទសម្ភាសន៍របស់អ្នកយកព័ត៌មានអធិស្ឋិរីគឺលោករីវិញ្ញូជាមួយនឹងលោកជឿនសៀងមេឃុំទឹកវលស្រុកស្អាងខេត្តកណ្ដាលមកពីគណៈបកប្រជាជនកម្ពុជាអំពីបទពិសោធន៍ការងារជាមេឃុំកាលពីអាណត្តិកន្លងទៅនិងការត្រៀមខ្លួនសម្រាប់ប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះបាទសូមស្ដាប់បទសម្ភាសន
ពេលបីអាណត្តិដែលលោកមេឃុំទទួលបានសេចក្តីទុកចិត្តពីពលរដ្ឋឲ្យធ្វើជាមេឃុំហ្នឹងតើលោកមេឃុំផ្ដោតទៅលើការអភិវឌ្ឍឃុំហ្នឹងទៅលើកិច្ចការងារអីខ្លះលោកមេឃុំបាទយើងបានលើកកម្ពស់នៅការអភិវឌ្ឍមូលដ្ឋានឃុំនេះពាក់ព័ន្ធនឹងជីវភាពរស់នៅរបស់គាត់គឺយើងធ្វើអ្វីៗទៅតាមសំណូមពរនិងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋស្ដារប្រព័ន្ធធារាសាស្ត្រដូចជាបន្លាយ ลูกเมฆคุ้มบันทับวิการนั่งมองปีหน้าทับวิการสนับเลือกไปจูนเมาส์หรือกระลุกเมฆคุ้มดาสปาสไฟน์โรปีครูนไอคลาดอันใบยมก่อสร้างเพลย์ตีมวยคือยังบานทับวิการปีเรียกว่าทับวิบาร์จำนวนตีปีคือบานเมาส์ปีไอ้ดอมลูกจุ่มเตี้ยวได้เจียกรมการเงียดถนัดเจียดจอดจุ้ยคุ้มจะจำนายกาดอสิบาซาเทียนอับเซ็งเซ็งได้อย่างไม่ได้ให้สลายเรียนไอ้อย่างไม่ได้คือยังเมนปะปอนอากิสุนีเปล่าประตูจากคุ้มจากดอกอุ้มบ้านอปินาอากิสุนีอากิสุนีนั่นคือเจียกาอภิวัตบ
vinh lục mi khum ai chìm riệp ban thế chẳng mạch đai nơi khum khum nơi khum tập bồn dương đi cứ dương men xà la bạch thom mà sắp xa bay cả lại nâng men ảnh lục chia lại mùi cả lại hơi men sắp rộp bòn nét để bàn châu sắp xa hôm nay sắp khá phí bá nơi nông khum tập bồn cứ men mùi cả lại hơi một đơn sóc tập hiệp này đầu dương miền cừu pet miền cái liên độc bạch thạc cái liên độc bạch thạc quạt thưa cá chia bạch chấm mà phải buồn máu lương mà phải buồn máu
ក្នុងការពិនិត្យនិងព្យាបាលជំងឺដល់ប្រជាពលរដ្ឋហើយជាពិសេសចំពោះអ្នកក្រីក្រគឺយើងអត់មានឲ្យគាត់បង់ថ្លៃសេវាអីទេបាទឥឡូវយើងមិននិយាយអំពីវិស័យកសិកម្មវិញនៅក្នុងឃុំនេះនៅឃុំនេះពលរដ្ឋប្រមាណជាង 10,000 ដែរខ្ញុំមានការគិតគូរនិងមានការលំបាកក្នុងចិត្តខ្លាំងដែរប៉ុន្តែការងារដែលថារោទីផ្សារជូនគាត់នោះគឺយើងវាអត់លັດទៀតលោកមានប្រសាសន៍ថាពិបាកនឹងមានលទ្ធភាពដើម្បីដោះស្រាយដែរធ្លាប់ដោះស្រាយប្រមាណដងហើយហេតុអីបានជាពិបាកយ៉ាងនេះបាទខ្ញុំបានរាយការណ៍ជូនទៅខាងមន្ត្រីជំនាញពាក់ព័ន្ធនឹងទីផ្សារកសិផលនេះណាប៉ុន្តែគាត់ថាការងារដោះស្រាយក៏យើងបានទទួលថាការចម្លើយមកគាត់ថានិវេជទីផ្សារតរៃណាទីផ្សារតរៃតែក៏គាត់ខាងមន្ត្រីជំនាញខាងលើលើហ្នឹងមានកិច្ចការខេត្តមានអីហ្នឹងគឺគាត់ថាគាត់នឹងរៀបចំរៀបចំគេថាផែនការយុទ្ធសាស្ត្រដើម្បីរោទីផ្សារហើយជាពិសេសគឺរៀបចំ ឲ្យមានស្តង់មានអីជាលក្ខណៈថាបន្លែគេដែលគ្មានជាតិប្រើប្រាស់គីមីអញ្ចឹងណាពលរដ្ឋក៏លើកឡើងថាបើសិនជាមានការណែនាំឲ្យចងក្រងជាថាគុំមានន័យថាមកភូមិនេះដាំតែបន្លែមួយមុខនេះកុំឲ្យជន់គ្នាអញ្ចឹងមកភូមិនោះដាំបន្លែមួយមុខវាទៅអាចយកទៅលក់ទៅកុំឲ្យមានការចុះថ្លៃអីប៉ុន្តែធ្លាប់ទេឃុំធ្លាប់ចុះធ្វើតាមរបៀបហ្នឹងទេបើលើកឡើងអញ្ចឹងប៉ុន្តែយើងវាត្រូវមានថាគោលការណ៍មួយយើងត្រូវជួបម៉ា ជាមួយខាងទីផ្សារដូចថាយើងត្រូវតម្រូវឲ្យគេដាក់កិច្ចសន្យាឬគេហៅថាកងតែហ្នឹងឡូវស្វ័យជ្រក់ត្រូវមានប្រមាណតោនមួយថ្ងៃឲ្យគេស្វ័យកញ្ញាញ់ត្រូវមានមួយតោនមានប្រមាណតោនឲ្យគេជាប្រចាំកុំឲ្យដាច់ណាហ្នឹងហើយជាបញ្ហាដែលយើងត្រូវរៀបចំមូលដ្ឋានយើងហ្នឹងឲ្យបានច្បាស់លាស់ឲ្យបានរឹងមាំហើយធ្វើម៉េចឲ្យប្រជាពលរដ្ឋក្នុងឃុំហ្នឹងគឺគាត់ គាត់ក៏រុកទៅតាមគោលការណ៍ហ្នឹងបាទគោលការណ៍ហ្នឹងដោះស្រាយវិបត្តិកសិកម្មនៅឃុំទឹកវលបានទេបាទហ្នឹងបើសិនយើងរៀបចំអញ្ចឹងប៉ិនយើងមានអឺមរោទិញអញ្ចឹងហើយនៅក្នុងឃុំទឹកវលបើសិនជាយើងរៀបចំនៅទីផ្សារយើងនៅឯទីក្រុងនៅបានអាហ្នឹងវាអាចបាទហើយប៉ុន្តែសំខាន់យើងធ្វើម៉េចឲ្យប្រជាកសិករយើងនេះជឿជាក់ ថាយើងធ្វើអញ្ចឹងបានលោកមេឃុំមានវិធីសាស្ត្រអីអាចជួយពួកគាត់ជឿជាក់ដែរមើលទៅវាសំខាន់វាតកតងពេលវេលាពេលវេលាហើយសំខាន់យើងទំនាក់ទំនងអ្នកដែលនៅទីផ្សារនោះអ្នកដែលគេតម្រូវការយកពីយើងឲ្យច្បាស់លាស់អញ្ចឹងលោកអ៊ំយល់ថាថ្នាក់លើជាអ្នកមានទូរនីតិដើម្បីឲ្យមានទីផ្សារច្បាស់លាស់នៅខាងលើនោះបាទអាហ្នឹងទីមួយគឺខាងថ្នាក់ជាតិបាទខាងថ្នាក់ជាតិបាទ មានតែលោកជួយបាទអានឹងមិនយើងអាចទៅរួចបាទឥឡូវយើងចេញពីវិស័យកសិកម្មមានបញ្ហាអីធំដុំទៀតទេក្រៅពីបញ្ហាកសិកម្មនៅឃុំទឹកវលដែលកើតឡើងហើយដែលលោកមេឃុំតែងតែចេញមុខដោះស្រាយជារឿយៗពាក់ព័ន្ធនឹងរឿងធ្ងន់ធ្ងរដូចជារឿងកាប់សម្រាប់ឃាតកម្មអីដូចជាអត់មានហេតុអីបានជាលោកមេឃុំអាចទប់ស្កាត់ករណីអានេះសំខាន់ចេះយើង បំផុសអប់រំជាប្រចាំបាទពេលដែលយើងចុះទៅតាមភូមិប្រជុំបាទគឺយើងមានការងារពាក់ព័ន្ធនឹងអំពើហិង្សាក្នុងគ្រួសារហើយពាក់ព័ន្ធនឹងទំនាស់ផ្សេងៗគឺសំខាន់យើងឲ្យប្រជាពលរដ្ឋថា ត្រូវមានការយោគយល់អធិស្ឋានណាគ្រប់គ្នាទៅវិញទៅមកជួយចំណែកគ្រឿងញៀនវិញវាយ៉ាងម៉េចដែរបញ្ហានៅក្នុងទឹកពលការប្រក្រាបនឹងគឺវាជាការប្របាកដែរព្រោះបញ្ហាពាក់ព័ន្ធគ្រឿងញៀននឹងគឺអ្នកដែលប្រព្រឹត្តសេពគ្រឿងញៀននេះគឺវាច្រើនតែពួនកំបាំងកន្លែងលាក់ការសម្ងាត់ណាអញ្ចឹងអាពលមានសមត្ថកិច្ចដែលតាមដាននឹងគឺគាត់វាមានជួបឧបសគ្គដែរ ហើយជាពិសេសពេលយប់ពេលអីហ្នឹងវាខ្លាចខ្លាចថងថាមានការបារម្ភខ្លាចសម្បត្តិកិច្ចយើងចូលទៅវាមានការតដៃប៉ុន្តែបើយើងពិនិត្យក្រោយពេលដែល
ยุทธนาการบังคับระบบกระทรวงมหาดไทยดักจอนี่คืนทำเมียนกาถอยตามลูกเมฆคมสังเกตเมื่อถอยจบชรานบ่าถอยจบชรานตามภาษาลูกเมฆคมกลองมองเมียนเตียงขนมคมตึกเวิร์ลเมียนเตียงสลารีนเมียนเตียง กลายเป็นเจียบาบ่รอดในขนมคมเมียนพลอยเมียนไอเจดามแต่คิมจองดังทาขนมหมานัดในขนมมาชนามจีบไปใช้ขนมมาชนามคมตะตุบานถาวิกาปีธนาเลอประมาณให้ถาวิกานั้นตาคมตะใบใจตือกอสร้างอภิบดีไอคลาสในขนมคมนั้นถาวิกาเดรียรัฐบาลวิเพจบอกว่าเมียนถาวิการัฐบาลหนึ่งถาวิกาสำเนาเปยืนอภิบดีเชื่อมมาโดยเลียนมาโดย ผมเปิลมาโดยกับใบเลนสำหรับลูกไม่คมถ่ายไปการเป็นกรุ๊ปกรอนสำหรับยอมอาภิบดีคมเนี่ยเบอร์มันอาจทายยืงถือมาชนำเอาไปจับเอาหายหรือดอกใส่กาหลุมบะบอกไปยืนบานจังออกบานเนี่ยนี่คือยืงถือตัวตามดำเนาการที่อัดเพียบระบบไปยืนบนรอด ยังแผงการทมทมกับเราเมื่อมีนเพลย์มีนไอมีนจบแผงการประตบหนึ่งถ้วยจีอัดเพียบจุ่มเห็นที่มวยคือยืงจุ่มจุ่มปอบอลเทเรซ่าจุ่มจุ่มปอบอลเทเรซ่าเอาออกลงคุ้มยืงมาเชียนโยจุ่มจุ่มเพลย์ลุ้มตามภูมิขนมภูมิในมวยมวยยืงเทเวอร์ปีเพลย์จิตจบตัวใดจุ่มกากรบาดดำใบเอาการดักกะสิพอลบอกว่าคือรถยนต์รถม้อหรือกรุ๊ปมัดโจบายยืนยนต์อาโจดอล ขบ่าใดบอกว่าดูดียังดังปัญหาทุ่มคือปัญหากาศกรรมให้ลูกกบาลช่วยชุมบันต่อเตี้ยดำใบในขณะนัดตีบุญขังมุกนี่ประสันบาร์ชีปูรอดเนื้อแต่ปอดสิกได้ตุกจัดบอชนาวได้ลูกทัวร์จะมีคมตึกเวอร์ก็ได้ตาปัญหากาศกรรมนั้นอาจดอกสายใจได้มานาติดบ้างตามกาพลัดงานจัดบอกขยมขยมท่านหนึ่งปรังไบรท์ทัวร์ไอบานจูงกอด บ่าอนาคตเราบ่าอนาคตเรารีบจำยังไม่ดอสไรยังไม่บ่าที่มวยคือสำคัญยึงเตารกตีปลาเลือกตีกรมลงไปเอาชุบบ่าเอาประกอบจุ่มกอดบ่าสำคัญยึงเมนสตองเมนอีลุ่นยึงรีบจำที่สาอุ่มกราติกาสกรรมนั่งเมนปัญหาไอ้บทตัวได้ยังเตยทัวร์ขนาดนั้นทำไมติดได้บ่าเปียกปอนเลือกสกมาเพียบบ่าเลือกจุ่มเงยรงครัว บาดโดยปุ่มมาสตรายเด็กเงยรงรู้จนอัดทีเฟิงอ่านหนังสือยืมเติมคือไปช่วยกว่าให้กับลองเมื่อคือยืมบานดอกเสียเจียประตอประตอได้ปัญหาเนี่ยเด็กเงยรงรู้เนี่ยได้ช่วยสถานะพิบการบ้าเตะบอลอาจีพิบอุณหภูมิบอกว่านั่นนะสมองคนลูกเมฆคมในบ้านประดับบอดสัมผัสมองอาจีจะได้เห็นหนังสือจูนโปรวมอ้อยลูกเมฆคมสัมผัสบ้านเอาไว้ได้เจียการแต่งงานบอลลูกเมฆคมในอนาคตเกี่ยวกับสมองคนลูกเมฆคมบ้าน บาทลูดินิ้งตึกบาสดับบอสเพียรเราเวียงลูกริบิญูจมูกดวงเมฆคมเจริญเสียงเมฆคมตึกเบิร์ดสกสางคายกอนดาเมาปีกนาปะประเจจุนกัมพูชีอมปีกาประกวดประเจงกาบอชนอตเชื่อเรื่องกรมสาคมสกัดอนาติบุนีบาทลูดินิ้งไอสดับหรือตูสนาบอสเพียรในลังวิบานดาวโจตึกการเกฮะตมปออาซีสไรดาวมีอาศัยฐาน www.afa.org/khmer บาทสมออกกุลเชียบันตอตะเตียนในพิยมบาทเซกบันเดชสมจูนบอรมิ้นบรรจบแนวคลอมือสถานการณ์นโยบายดังสังกุมลูกกลมศกดาวกำปองชอบด้วยขนมปูนเทเนียเกียไพรซอบานสเซลิคัดมุชบับ ดอยเป็นเจ้าท่าลูกนังเพื่อโกตกรรมมองอัตหาดอยครูไอ้ระยะเปลี่ยนปรับปีไงดับใบองวอไอประเชียประรอดได้เนื้อชุมบอชนาทเติร์โจรวมบอชนาทอัดบางกรุ๊ปนี้ในไทยตีบุญไข่ไม่ทนนาขังมุกนี่ดับใบพลาดโดเมคมกุมนี่ในขวะดับเมคมประเชียทปไตพเนจรือก็ปันตายเนี่ยนอนเปียกันอาปะประเชียจนกัมพูชีอาอังทาลิขิตอัดบอลลูกกลมศกนุปุ่มมิดอัดปูละไว้บอกเลยประเชียประรอดลาย ลูกนิ้งกัญญาประยุทธ์อาสาจิตติมิตรีการปฏิบัติสายระยะเปลี่ยนมวยมองในวัตถุอาศัยใช้ชีพภาษาขมายในปีนี้จับตายปนเนี่ยเยอะขยมโสมกรบจูนโปได้อ่อนลูกเดียงพร้อมแต่งกรมกษัตริย์แต่งอ้ออ่อยจูบประกอบตายหนึ่งสกัดซอกจำลองเรื่องกบใบเคลี้ยงเคลียร์ลอยขยมบาดเสกบันดัดพร้อมแต่งกรมการเงินแต่งอ้อในวัตถุหนึ่งตัวอาศัยใช้สมออกกุนหนึ่งโสมจุบเรียบเรีย